ពិធីប្រកាសចូលកាន់តំណែងអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំតបតាមការអញ្ជើញរបស់រដ្ឋបាលខេត្តត្បូងឃ្មុំឯកឧត្តមអ៊ុនចន្ទាអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនារិសិលថ្ងៃប្រហ័ស6កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះបានអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសក្នុងពិធីប្រកាសចូលកាន់តំណែងអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំក្រុមអធិបតីភិបដកខ្ពង់ខ្ពស់ឯកឧត្តមអភិសិទ្ធិបណ្ឌិតសសុខាអបនិយុរដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលស្ថិតនៅសាលាប្រជុំសាលាខេត្តត្បូងឃ្មុំគូបញ្ជាក់ផងដែរថាឯកឧត្តមប៉ាន់កសលឋានត្រាស័កឧត្តមមន្ត្រីថ្នាក់លេខ1អតីតអភិបាលនៃគណៈអភិបាលខេត្តឧត្តមមានជ័យត្រូវបានផ្ទេរនិងតែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំវិញចំនួនឯកឧត្តមជាមច័ន្ទសភ័ណ្ឌដែលត្រូវបានផ្ទេរនិងតែងតាំងជាអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺ